បាទសូមអរគុណដល់លោកគ្រូសិង្ហៃគុនខ្មែរដែលជាគ្រូបង្វឹកវ័យក្មេងនៅស្រុកបរាំងបាទដែលផ្ញើកដោអាយុដំណសាវរីបាទឥឡូវយើងចង់ដឹងថាអាយុទឹកថាតើណាយើងទទួលណាអរគុណបាទបងខ្ញុំទស្សនាបងអូយតែតែទឹកបក់ណាវ៉ាវនេះគឺជាអាយុកសនេះគឺអាយុកខ្មៅ OP អឺអូពេញមកទៀតអូ my god ទឹកទឹកអូ my ពេញមកMMM ហើយនេះគឺជាអាយអារងាទៀតអូកាន់តែមកនេះគឺខាងក្រោយអានេះគឺជាខាងមុខនេះគឺជាឡូហ្គោផ្លាប់ដាល់នៅប្រទេសបារាំងនេះគឺជាឡូហ្គោហើយនេះគឺជាឈ្មោះរបស់គាត់គឺស៊ីមហៃគុនខ្មែរហើយយើងមើលអាវពណ៌សហ្មងអានេះគឺជាអាវពណ៌សហើយយឺពណ៌សបាទពណ៌ស្អាតមែនទែនវ៉ាវ so cool oh my god វាខាងក្រោយអាវនេះសំដងដល់ហើយហើយនេះពណ៌ទៅប្រៃខាងមុខបាទអូបាទគឺខាងក្រោយគឺអរគុណដល់លោកគ្រូសិង្ហៃបាទដែលបានផ្ញើយឺតកដោនោះសៅព្រៃនេះមកខ្ញុំហើយជូនពរឲ្យលោកគ្រូសុខភាពល្អហើយនឹងជោគជ័យលើអាជីពមួយនេះហើយកាន់តែមានប្រជាប្រិយភាពតទៅមុខទៀតបាទអរគុណ